នេះខ្ញុំនឹងបង្ហាញទាំងអស់គ្នាតទៅជាមួយនឹងរបៀប set up SAM server នៅក្នុង Windows របស់យើងដើម្បីយើងតម្លើងកម្មវិធី development website ផ្សេងៗបាទហើយជាពិសេសគឺកម្មវិធី WordPress ដែលយើងត្រូវយកវាមកដើម្បីបង្កើតជា website ដោយមិនចាំបាច់ទៅសេកូដបាទ WordPress យើងដឹងហើយថាវាជាកម្មវិធី open source ដែល free អញ្ចឹងយើងអាចប្រើវាជានៅលើ local machine ក៏បានយើងអាចធ្វើវានៅលើ online ក៏បានប៉ុន្តែវីដេអូមួយនេះនឹងបង្ហាញទាក់ទងជាមួយនឹងការធ្វើ website នៅលើ offline បាទមានន័យថាអត់ប្រើអ៊ីនធឺណិតទេបាទអញ្ចឹងដើម្បីយើងបានកម្មវិធី SAM server យើងត្រូវចូលទៅកាន់ Google បាទដើម្បីវាយពាក្យថាបាទ SAM server បាទ download បាទបន្ទាប់មកបងប្អូនចូលមកកាន់នៅលើក៏បានខាងក្រោមក៏បានស្អីចិត្តបាទអញ្ចឹងបងប្អូនអាច download វាមកបងប្អូនយកបាទ Windows បាទយើងអាចយក Windows 64 bit បាទយកទំហំធំជាងគេតែម្ដងទៅបាទ version ចុងក្រោយបាទយើងចុច download មកបាទពេលហ្នឹងបើសិនជាវាអត់ download automatic ទេគឺយើងអាច click លើ download បន្តទៀតអញ្ចឹងវានឹងលេងមកកន្លែង download បាទដោយសារខ្ញុំបាន download វារួចហើយអញ្ចឹងបាទបងប្អូនអាចចុចលើ Windows មកបាទ SAM server for Windows បាទអញ្ចឹងវា download automatic បាទដោយសារខ្ញុំមានស្រាប់ហើយខ្ញុំអត់ download ទាំងអស់ទេអញ្ចឹងបងប្អូនអាចចូលមក download ខ្លួនឯងបាទបន្ទាប់មកយើងចូលទៅកាន់ Google ទៅដែរបាទចូលទៅកាន់ Google ដើម្បីយើងទៅ download WordPress បាទអញ្ចឹងយើងវាយពាក្យថា WordPress download មកបាទយើងចូលទៅកាន់ WordPress យើងឃើញមានកន្លែងមួយដាក់ថា download WordPress បាទយើងចុចលើនេះមកបាទ wordpress.org ហ្នឹងបាទអញ្ចឹងយើងអាចចុចលើពាក្យថា get WordPress ក៏បានយើងអាចចុចលើ download ខាងក្រោមនេះក៏បានបាទអញ្ចឹងយើងអាចយកមួយណាក៏បានស្រេចចិត្តបាទអញ្ចឹងដោយសារខ្ញុំបាន download ហើយទាំងពីរអញ្ចឹងខ្ញុំចូលទៅកាន់កន្លែង download បាទដែលជា source ដែលខ្ញុំមានស្រាប់បាទអញ្ចឹងខ្ញុំសូម copy វាទៅលើ desktop ដើម្បីងាយស្រួលក្នុងការមើលបាទអញ្ចឹងខ្ញុំ pass នៅទីនេះបាទអញ្ចឹងខ្ញុំមាន software ពីរទីមួយគឺ SAM Windows server សម្រាប់ install ជា local host បាទទីពីរគឺ WordPress បាទអញ្ចឹងខ្ញុំត្រូវដើម្បីខ្ញុំ run WordPress នៅលើ local machine បានខ្ញុំទាមទារឲ្យមាន server បាទ local server អញ្ចឹងខ្ញុំអ្នកខ្លះក៏គាត់អាចប្រើ VM server ទៅហើយក៏មាន software មួយចំនួនទៀតប៉ុន្តែដោយសារ SAM វា friendly ហើយវាងាយស្រួលប្រើអញ្ចឹងខ្ញុំ install វាឲ្យមើលបាទអញ្ចឹងយើងនៅលើ software របស់យើង right click មកយកពាក្យថា run as administrator បាទបាទអញ្ចឹងវា load មកហើយបាទ ignore message នេះទៅបាទបន្ទាប់មកយើងយកពាក្យថា next បាទទាំងអស់គ្នាបើអត់ចង់បាន Perl ទេយើងដក tick ចោលទៅអ្វីដែលយើងអត់ចង់បានយើងដក tick ចោលទៅបាទតែបើទាំងអស់គ្នាអត់ច្បាស់មិនបាច់ប៉ះពាល់វាទេយើងយកពាក្យ next បាទបើសិនជាយើងអត់ទាន់មាន folder ទេយើងបាទបើសិនក្នុងករណីយើងចង់ដាក់នៅក្នុង drive ផ្សេងទៀតបាទនៅ drive D ឬក៏យ៉ាងម៉េចបងប្អូនអាចចុចប្រើមកហើយបាទចុចលើ drive D ចុច OK មកបាទប៉ុន្តែដោយសារខ្ញុំ install លើ drive C ងាយស្រួលក្នុងការបាទ remove បាទខ្ញុំចុច next បាទចឹងយកពីសងទេបាទខ្ញុំចុច next បាទបន្ទាប់មកចុច next បាទចឹងវានឹងចាប់ផ្ដើម install បាទនៅលើម៉ាស៊ីនរបស់យើងបាទចឹងខ្ញុំសូមបញ្ចប់ត្រឹមនេះសិនហើយខ្ញុំនឹងបកត្រឡប់មកវិញនៅពេលដែល SAM server ត្រូវបាន install បញ្ចប់បាទបាទអញ្ចឹងនឹងយើងរងចាំមកស្ទុះឥឡូវដល់ពេលនេះយើងអាចចាប់ដើមបានហើយតើទៅនឹងការ set up បាទអញ្ចឹងវា complete ទៅលើ SAM set up បើទាំងអស់គ្នាអាចចង់ស្វែងរកនៅលើ desktop តាមរយៈ Windows Explorer ក៏បានបងប្អូនអាចចាប់ផ្ដើមនៅទីនេះក៏បានដោយ tick បែបនេះបន្ទាប់មកចុចពាក្យថា finish មកពេលហ្នឹង SAM server គាត់នឹងចាប់ផ្ដើម detect ជាមួយនឹង problem របស់យើងបាទអញ្ចឹងដោយសារ port 80របស់ខ្ញុំត្រូវបានប្រើប្រាស់
បាទជាមួយនឹងsoftware ផ្សេងមួយទៀតអញ្ចឹងខ្ញុំអាចនឹង check មើលបន្តិចបាទខ្ញុំអាចចាប់ផ្ដើម start បាទអញ្ចឹងវាមានបញ្ហាជាមួយនឹង port 80អញ្ចឹងនៅក្នុងករណីយើងមានបញ្ហាជាមួយ port 80បែបនេះទាំងអស់គ្នាត្រូវតែ configure វាបាទវាអាចមកពីកម្មវិធី Telegram ឬក៏ Zoom ឬក៏ WhatsApp ដែលគាត់ប្រើប្រាស់ port internet ដែរបាទ port internet គឺ port 80អញ្ចឹងយើង configure វាបន្តិចមើលសាកមើលតើវាដើរអត់បាទយើងចូលទៅកាន់ config បាទបន្តមកយើងឃើញពាក្យថា apache http.config បាទអញ្ចឹងខ្ញុំចុចលើវាបន្តមកខ្ញុំចុច control F ខ្ញុំស្វែងរក port 80បាទអញ្ចឹងខ្ញុំអាចដូរវាទៅដាក់ port 81បាទអញ្ចឹងខ្ញុំ control S បាទបន្តមកខ្ញុំអាចបិទវាសិនបាទខ្ញុំ right click បាទខ្ញុំអាច start ម្ដងទៀតបាទអញ្ចឹងខ្ញុំ allow បាទអញ្ចឹងវាដើរហើយបាទដើរខ្ញុំអាចចុចលើ admin ដើម្បីខ្ញុំចង់ដឹងថាតើ local វិញដើរបាទដើរទេដោយសារវាមានបញ្ហាport អញ្ចឹងយើងអាចវាយពាក្យថា81បាទនៅក្នុងមុខដល់មានចុច2បាទបាទអញ្ចឹងយើងដើរហើយដោយសារវាមានបញ្ហាតទៅមួយ port បន្តិចនៅក្នុងករណីគ្នាយើង install មកឃើញកំហុសបែបហ្នឹងគឺមានន័យថាវាតទៅមួយ port បាទអញ្ចឹងគឺ port កន្លែងនេះបាទអញ្ចឹងយើងអាចដូរវានៅក្នុងបាទ port 81នេះយើងដូរវានៅក្នុង config បន្ទាប់មកយើងចុច control F ចុច control F ដើម្បីស្វែងរក port 80បាទក្នុងការផ្លាស់ប្ដូរអញ្ចឹងយើងអត់ដូរឲ្យលើទេ listening 1234នេះយើងអត់ដូរទេគឺយើងដូរតែ listen 80មកដាក់81បន្ទាប់មកយើងចុច control S មកបាទយើងបិទកម្មវិធីមកបាទបន្ទាប់មកយើងអាច stop បាទ stop វាឬក៏យើងអាចបិទកម្មវិធីហ្នឹងយើងអាចចុចលើវាបន្ទាប់មកយើងចុច right click បន្ទាប់មកយើងយកពាក្យថា page យើងយកពាក្យថា start បាទក្នុងករណីបែបហ្នឹងបើសិនជាវា start វានឹងលុតពណ៌បៃតងបាទអញ្ចឹងបើសិនជាវា error វានៅតែលុតក្រហមបែបហ្នឹងបាទបន្ទាប់មកខ្ញុំត្រូវចាប់ផ្ដើមrun SQL server មួយទៀតដើម្បីក្នុងករណីខ្ញុំត្រូវ install WordPress បាទអញ្ចឹងខ្ញុំត្រូវចុច start នៅកន្លែងនេះបាទអញ្ចឹងខ្ញុំចុចពាក្យថា allow បាទអញ្ចឹងខ្ញុំត្រូវការប្រើតែពីរហ្នឹងទេគឺទី1 Apache ទី2គឺ Apache ឬក៏ទី2 MySQL បាទអញ្ចឹងខ្ញុំត្រូវការប្រើតែពីរហ្នឹងទេបាទអញ្ចឹងខ្ញុំអាចខ្វែងវាពេលដែលខ្ញុំខ្វែងវាគឺវារត់ចូលនៅក្នុងនេះអញ្ចឹងវាអត់តាណាទេបាទអញ្ចឹងខ្ញុំ install SAM server រួចហើយបន្ទាប់មកខ្ញុំ test MySQL របស់ខ្ញុំដោយចុចលើ My PHP admin បាទអញ្ចឹងដើម្បីយើងចូលទៅកាន់ SQL server របស់យើង MySQL server របស់យើងត្រូវចុចនៅលើ My PHP admin បាទចុចលើវាមកបាទបន្ទាប់មកយើងនឹងឃើញ local database របស់យើងបែបនេះបាទបន្ទាប់មកគោលបំណងបន្ទាប់ទៀតគឺយើងត្រូវ install WordPress បាទដោយសារយើងមាន WordPress ស្រាប់នៅក្នុងម៉ាស៊ីនរបស់យើងបាទអញ្ចឹងខ្ញុំគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់បង្កើត website ណាមួយនៅក្នុង SAM server ដើម្បីខ្ញុំ install WordPress ឬក៏ website ផ្សេងៗជាងខ្ញុំត្រូវតែតម្លាក់បាទ folder website របស់ខ្ញុំចូលទៅក្នុង path មួយឈ្មោះថា ATDocs នៅក្នុង SAM server អញ្ចឹងខ្ញុំចូលទៅកាន់ drive C បាទកន្លែងដែលខ្ញុំ store SAM server បន្ទាប់ខ្ញុំចូលនៅលើ drive D សំទោស drive C បន្ទាប់ខ្ញុំចូលទៅកាន់ SAM បាទខ្ញុំចូលទៅកាន់កន្លែង folder មួយឈ្មោះថា ATDocs បាទបន្ទាប់មកខ្ញុំចូលនៅកន្លែងនេះគឺខ្ញុំបង្កើត folder ឈ្មោះ website របស់ខ្ញុំដើម្បីកុំឲ្យ website របស់ខ្ញុំវារប៉ាត់រប៉ាយអញ្ចឹងខ្ញុំបង្កើត folder មួយឈ្មោះថាបាទបាទឧទាហរណ៍ថា my mall បាទគឺជាគេហទំព័រដែលខ្ញុំអាចលក់ទំនិញនៅក្នុងហ្នឹងបាទអញ្ចឹងខ្ញុំអាចដាក់លក់ទំនិញនៅលើ online តាមរយៈ website របស់ខ្ញុំឈ្មោះថា my mall បាទអញ្ចឹងដើម្បីខ្ញុំ install WordPress បានខ្ញុំត្រូវតម្លាក់ folder WordPress បាទអញ្ចឹងខ្ញុំ double click លើ WordPress zip បាទបន្ទាប់មកខ្ញុំបាទបន្ទាប់មកខ្ញុំ double click ម្ដងទៀតដើម្បីខ្ញុំ copy យក path ខាងក្នុងបាទអញ្ចឹងខ្ញុំត្រូវ select យកនេះទាំងអស់បាទអញ្ចឹងខ្ញុំចុច shift សញ្ញា arrow ទៅខាងលើបាទដើម្បីខ្ញុំ select លើវាបាទបន្ទាប់មកខ្ញុំទាញតម្លាក់តែម្ដងបាទខ្ញុំទាញតម្លាក់នៅក្នុង folder មួយឈ្មោះថា my mall បាទ
ក្នុងករណីបែបនេះមានន័យថាខ្ញុំអត់ទាន់បាន website នៅឡើយទេគ្រាន់តែខ្ញុំបានតម្លាក់នៃ WordPress ចូលទៅក្នុង folder ហ្នឹងអញ្ចឹងដើម្បីខ្ញុំ install website របស់ខ្ញុំឈ្មោះថា MyMall ខ្ញុំត្រូវ install WordPress បាទអញ្ចឹងដើម្បីយើង install WordPress ទាំងអស់គ្នាត្រូវចូលទៅកាន់ browser របស់យើងតោះមកទាំងអស់គ្នាអាចវាយពាក្យថា local ស្រីបាទ local host បាទ port 81ជា port ដែលយើងបាន configure បែបមិញបាទបន្តមកគឺយើងប្រើទៅរក folder ដែលយើងបាន store WordPress យើង drag and drop មុននឹងតិចហ្នឹងគឺ MyMall បាទបន្តមកយើងចុច enter ពងទៅបាទរងចាំតិចបាទពេលហ្នឹងវានឹង load interface បែបនេះបាទនេះគឺជារបៀបនៃការ set up WordPress នៅក្នុង local machine បាទអញ្ចឹងដើម្បីខ្ញុំ set up WordPress បានខ្ញុំចាប់ផ្ដើម drop WordPress របស់ខ្ញុំចូលទៅក្នុង folder មួយឈ្មោះថា MyMall ជា WordPress ដែលខ្ញុំ download មកបន្ទាប់មកខ្ញុំចាប់ផ្ដើមប្រើតាម localhost/mymall បាទបន្ទាប់មកខ្ញុំចុចលើពាក្យថាវានឹងលុបផ្ទាំងបែបនេះបន្ទាប់មកខ្ញុំចុចលើពាក្យថា English United States ចុច continue បាទអញ្ចឹងដើម្បីយើង install WordPress បានទាំងអស់គ្នាត្រូវតែមាន database name username password host ហើយនិង table prefix បាទខ្ញុំសូមបញ្ជាក់ថាយើងបង្កើតតែ database ទេពីរនេះគឺយើង blank ចោលដោយសារ MySQL របស់យើងនៅពេលដែលយើង install SAM server នៅ local machine វា set database password ទៅជា blank បាទអញ្ចឹងយើងអត់ចាំបាច់បារម្ភទេបាទអញ្ចឹងយើងទាមទារតែពីរទេទី1គឺ name ទី2គឺ database name ទី2គឺ database username បាទអញ្ចឹងយើងចូលទៅកាន់ local dashboard របស់យើងមិញបាទ local host របស់យើង /dashboard សុំទោស click add 1បាទបន្តមកខ្ញុំចូលទៅកាន់ my PHP admin បាទអញ្ចឹងខ្ញុំបង្កើត database មួយបាទខ្ញុំដាក់ថា my បាទ database ខ្ញុំចូលលើ database ខ្ញុំបង្កើត database មួយដើម្បីខ្ញុំ store រាល់ WordPress របស់ខ្ញុំបាទ MyMall ដល់បន្តមកខ្ញុំចុច create បាទអញ្ចឹងខ្ញុំបាន database មួយឈ្មោះថា MyMall បាទអញ្ចឹងខ្ញុំ copy ឈ្មោះ database របស់ខ្ញុំដើម្បីខ្ញុំ set up បាទសំណួរសួរថាតើ username នៅកន្លែងណាបាទអញ្ចឹងដើម្បីយើងចង់នឹង username យើងចុចលើខាងនេះសំទោសបាទជាទូទៅ local host របស់យើងគឺមាន username បាទ root បាទនេះ root យើងអាចប្រើពាក្យ root local host ក៏បានឬក៏យើងវាយតែពាក្យ root ក៏បានបាទមិនចាំបាច់យើង add local host ទេបាទអញ្ចឹងខ្ញុំចូលមកកាន់ WordPress របស់យើងវិញបន្ទាប់មកខ្ញុំចុច let's go បាទអញ្ចឹងនៅកន្លែង database name ខ្ញុំ control V ទៅលើឈ្មោះ database របស់ខ្ញុំកន្លែងនេះគឺខ្ញុំអាចដាក់ថា root បាទបន្ទាប់មកខ្ញុំ blank ចោលទាំងអស់បន្ទាប់មកខ្ញុំចុចពាក្យថា submit បាទអញ្ចឹងវាអត់មានបញ្ហាទេអញ្ចឹងខ្ញុំចាប់ផ្ដើមrunបាទអញ្ចឹងនៅពេលនេះគឺ website របស់ខ្ញុំចាប់ផ្ដើម install រួចហើយអញ្ចឹងខ្ញុំចាប់ផ្ដើមមាន process មួយចំនួនដើម្បីខ្ញុំចូលទៅកាន់ dashboard នៅក្នុង WordPress បាទអញ្ចឹង site របស់ខ្ញុំគឺបាទ MyMall បាទកន្លែងនេះយើងអាច change វានៅពេលក្រោយបានបាទបន្ទាប់មក username របស់ខ្ញុំគឺដាក់ថា admin @mymall គឺយើងចង់ដាក់អីគឺដាក់ទៅបាទ password បើសិនជាយើងអត់ចង់បានដូចរបស់គេទេយើងអាចដាក់ admin @mymall បាទ163បាទ password យើងចំណាយបាទបន្ទាប់មកយើងអាចជ្រើសរើសយក email ណាមួយឧទាហរណ៍ថា info@mymall.com បាទបន្ទាប់មកយើងចុចពាក្យថាបាទ skip មួយទៅយើងចុចពាក្យថា install WordPress បាទអញ្ចឹងខ្ញុំ save ក្នុងងាយស្រួលក្នុងការ login នៅពេលក្រោយបាទអញ្ចឹងខ្ញុំអាចចុច login កន្លែងនេះក៏បានឬក៏ខ្ញុំអាចបិទវាចោលតែម្ដងបាទអញ្ចឹងខ្ញុំចូលមកកាន់ local host របស់យើងវិញបាទ81/mymall បាទដើម្បីខ្ញុំចូលទៅកាន់កន្លែង login បែបមិញហ្នឹងបាទអញ្ចឹងតមក /vp admin បាទដើម្បីខ្ញុំ log ចូលទៅក្នុង dashboard របស់ WordPress បាទអញ្ចឹងបើយើងមិញហ្នឹងគឺបាទ admin @mymall បាទ home this website បាទខ្ញុំ select លើវាបាទអញ្ចឹង password របស់យើងអត់មានបញ្ហាទេខ្ញុំចុច remember បន្ទាប់មកខ្ញុំចុចលើពាក្យថា login បាទអញ្ចឹ
ចឹងយើង install WordPress បានសម្រាប់ហើយចឹងរូបរាងផ្ទាំងខាងនេះគេហៅថា Google គេហៅថា WordPress dashboard បាទចឹងអានេះគឺផ្នែកខាងនេះគឺតកតងជាមួយនឹងmenu នៅលើ dashboard បាទផ្នែកខាងលើនេះគឺតកតងមួយ menu មួយចំនួនហើយនឹង option បាទកន្លែងនេះគឺ dashboard ដែលបង្ហាញតកតងជាមួយនឹងព័ត៌មានផ្សេងៗនៅលើបាទ WordPress បាទចឹងយើងនឹងស៊ីជម្រៅបន្តទៀតទៅលើវីដេអូក្រោយតកតងជាមួយនឹង dashboard តែយើងត្រូវពិភាក្សានេះថែមបាទអញ្ចឹងខ្ញុំចង់ដឹងថាតើ website របស់ខ្ញុំរៀងបែបម៉េចខ្ញុំឈរនៅលើកន្លែងដាក់រូបផ្ទះនេះបន្ទាប់មកខ្ញុំឃើញពាក្យថា visit website ខ្ញុំ right click ខ្ញុំ open new tab បាទអញ្ចឹង website ដែលខ្ញុំបាន set up ហើយគឺរៀងបែបនេះឯងបាទនេះគឺជា WordPress website ដែលយើងបាន install នៅលើ local host របស់យើងគឺនៅលើ local machine បាទ